បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនបាទសាជាថ្មីម្ដងទៀតហើយពុកម៉ែបងប្អូនអងពូមីងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលតាមដានទស្សនាបាទរាល់ page របស់ខ្ញុំបាទផងបាទជាមួយឡានប្រភេទឡានធូរថ្លៃតម្លៃធូរធូរបាទពុកម៉ែបងប្អូនអាចមករកបានបាទជាមួយនៅក្រាសុកហេងពុកម៉ែបងប្អូនណានេះបាទសុកហេងបាទជាមួយគុណភាពបាទគឺនៅថ្មីនៅស្អាតមែនតែនពុកម៉ែបងប្អូនណាជាមួយនឹង Honda CRV ជាមួយនឹង Corolla បាទជាមួយនឹងបាទ Visto ពុកម៉ែបងប្អូនណាឥឡូវធ្វើការលម្អិតជូនពុកម៉ែបងប្អូនបាទបន្តិចបន្តិចបាទឲ្យពុកម៉ែបងប្អូនបានជ្រាបច្បាស់បាទជាមួយប្រភេទឡានទូថ្លៃតម្លៃធូរធូរពុកម៉ែបងប្អូនណាចំពោះមួយគ្រឿងនេះពណ៌ក្រហមពុកម៉ែបងប្អូនណាបាទជាមួយប្រភេទឡាន Kia Visto បាទពុកម៉ែបងប្អូនគេឲ្យបាទគឺឆ្នាំ99ហើយនៅមានមួយគ្រឿងទៀតបាទគឺពណ៌លឿងឆ្នាំ00ពុកម៉ែបងប្អូនបាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានស្អាតរៀបចំហើយបាទឡានដែលពុកម៉ែបងប្អូនបាទស្រឡាញ់ពេញចិត្តអាចធ្វើការបាទតាក់ទងមកបាទជាមួយប្រភេទឡានធូរថ្លៃបាទកូនឡានបាទក៏មានបាទជាមួយនឹងប្រភេទកូឡាយក៏មានដែរពុកម៉ែបងប្អូនណាបាទនេះបាទកូឡាយបាទក៏មានដែរបាទជាមួយនឹងការលេងដាក់គុជហើយបាទជាមួយនឹងឡានប្រភេទឡានឆ្នាំ94អាហើមបាទគឺពុកម៉ែបងប្អូនគឺសម្បូរខ្លាំងមែនតែនបាទអញ្ចឹងបាទពុកម៉ែបងប្អូនបាទបងប្រុសស្រីបាទដែលស្នេហ៍ពេញចិត្តបាទអាចធ្វើការមកមើលបានបាទឡានអាហើមបាទសេរីឆ្នាំ95បាទគោល94គឺមានទាំងអស់ពុកម៉ែបងប្អូនណាសុទ្ធតែឡានរៀបចំហើយបានឡានឡានដែលពុកម៉ែបងប្អូនយកទៅជិះទៅប្រើណាពុកម៉ែបងប្អូនបាទនេះបាទមួយដុំនេះប្រភេទកូឡាសុទ្ធពុកម៉ែបងប្អូនណាបាទប្រភេទឡានកូឡាសុទ្ធបាទជាមួយនឹងបាទឆ្នាំ98ក៏មានដែរបាទនេះឡានពណ៌មាសបាទជាមួយនឹងឆ្នាំ94 95វិញពុកម៉ែបងប្អូនហើយបាទគឺកូឡាបាទគឺសម្បូរខ្លាំងមែនតើបាទហើយនៅខាងក្រៅនេះបាទប្រភេទឡានឆ្នាំ96បាទគឺថតចេញពីក្នុងស្តុបផ្ទាល់បាទសម្រាប់ពុកម៉ែបងប្អូនដែលសម្រាប់វិចិត្រមួយគ្រឿងណាទៅការតាក់ទងមកបានណាបាទនេះបាទឆ្នាំ96បាទពណ៌ស្លែបាទអាហើមបាទកាមេរីឆ្នាំ95បាទ Visto បាទគឺមានទាំងអស់បាទអញ្ចឹងបាទគ្មាននៅក្នុងស្តុកផ្ទាល់ពុកម៉ែបងប្អូនណាសម្រាប់វិចិត្របាទហើយខាងនោះបាទប្រភេទបាទអឺម Visto បាទគឺពណ៌លឿងពុកម៉ែបងប្អូនដាក់នៅខាងនោះមួយទៀតបាទហើយខាងនេះប្រភេទឡាន Lucy បាទអយ300បាទសេរីឆ្នាំ99បាទ01 02 00មានទាំងអស់ពុកម៉ែបងប្អូនណានេះមួយដុំនេះបាទនេះពុកម៉ែបងប្អូនណាបាទនៅខាងក្រោយទៀតពុកម៉ែបងប្អូនណាបាទនៅខាងក្រោយទៀតបាទជាមួយនឹងពណ៌ខ្មៅបាទជាមួយនឹងពណ៌មាសបាទជាមួយនឹងពណ៌ស្លែបាទគឺមានទាំងអស់បាទពណ៌សក៏មានដែរពុកម៉ែបងប្អូនពុំមិញបាទអញ្ចឹងបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានស្អាតធូរធូរឯងពុកម៉ែបងប្អូនតាក់ទងមកបានណាបាទហើយខាងនេះទៀតបាទប្រភេទ Honda CRV បាទគឺឡានសុទ្ធតែរៀបចំហើយបាទជាមួយនឹងបាទពណ៌ប្រាក់បាទជាមួយនឹងពណ៌ខ្មៅបាទជាមួយនឹងពណ៌ស្លែគឺមានទាំងអស់ពុកម៉ែបងប្អូនហើយខាងនោះប្រភេទអឺអាស្វិតពុកម៉ែបងប្អូនប្រភេទអាស្វិតក៏មានដែរពុកម៉ែបងប្អូននេះបាទនេះអាស្វិតក៏មានដែរហើយខាងនោះ CRV បាទកាត់ចូលថ្មីថ្មី02ក៏មានដែរពុកម៉ែបងប្អូនបាទអញ្ចឹងបាទអង្គប្រុសស្រីដែលស្រឡាញ់ពេញចិត្តអីតាក់តមកបាទជាមួយនឹងផ្នែកខាងក្រោយបាទពុកម៉ែបងប្អូនមើលបាននេះបាទបាទស្រីពណ៌ខ្មៅបាទដែលលេងគុជហើយសស្អាតពុកម៉ែបងប្អូនណាបាទអែមមែនតែនបាទពេលឡានពណ៌ប្រាក់បាទសុទ្ធតែឡានស្អាតស្អាតរៀបចំហើយពុកម៉ែបងប្អូនដូចមួយគ្រឿងនេះចឹងបាទពេលឡានពណ៌ប្រាក់នេះពុកម៉ែបងប្អូនមកគឺក្នុងអីបាទគឺស្អាតស្អាតហើយបាទនេះសុទ្ធតែនៅខ្ចីខ្ចីស្អាតស្អាតបាទចឹងពុកម៉ែបងប្អូនភូមិយកទៅគឺប្រើប្រាស់តែម្ដងណាបាទធ្វើការរៀបអបបាទគឺមិនបានគ្រប់បាទលម្អិតចុងជ្រោយទេតែពុកម៉ែបងប្អូនសមាជិកគឺតាក់ទងមកបាទធ្វើការមើលមួយណាបាទពុកម៉ែបងប្អូនអាចប្រាប់ផាកលេខបានបាទគឺពុកម៉ែបងប្អូនឃើញផាកលេខច្បាស់ច្បាស់នេះបាទបាទផ្លាកលេខពុកម៉ែបងប្អូនឃើញច្បាស់ច្បាស់ច្បាស់ជាមួយការឡានសុទ្ធតែលេងគុជហើយបាទនេះខាងនេះមួយទៀតបាទសើភេទឆ្នាំ99 97 98 02បាទហើយខាងនោះទៀតពុកម៉ែបងប្អូនណាបាទនេះបាទចឹងបាទនៅខាងក្រោយទៀតពុកម៉ែបងប្អូនហើយបាទគឺអឺសេរី CRV នេះបាទគឺលក់ដាច់ខ្លាំងមែនតើបាទជាមួយនឹងប្រភេទឡានធូរថ្លៃតម្លៃធូរធូរពុកម៉ែបងប្អូនណាបាទគឺនេះបាទឆ្នាំ98ហើយខាងនោះទៀតបាទមានពណ៌ខ្មៅសុទ្ធតែឡានលេងហើយហើយពុកម៉ែបងប្អូនបាទចឹងបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានធូរថ្លៃបានតាក់ទងមកបាទនេះធ្វើការបាទថតបង្ហាញជូនពុកម៉ែបងប្អូនត្រឹមប៉ុណ្ណេះបាទសម្រាប់ឡានក្នុងស្តុកផ្ទាល់ពុកម៉ែបងប្អូនណាបាទហើយខាងនោះប្រភេទបាទលុយស៊ីពុកម៉ែបងប្អូនណាចង់បានលុយស៊ីបាទគឺមានទៀតពុកម៉ែបងប្អូនហើយអង្គពូមីងបាទពណ៌មាសបាទនេះពុកម៉ែបងប្អូនសូមពុកម៉ែបងប្អូនមើលបាទ 02ពុកម៉ែបងប្អូនណានៅខាងមុខនេះគឺ02បាទនៅខាងក្រោយបាទខាងក្រោយនេះបាទគឺ01បាទហើយខាងនេះបាទក៏01ដែរបាទហើយខាងនេះមួយទៀតបាទគឺក៏99បាទសេរីបាទនិយាយរួមមានច្រើន99ដល់01ពុកម៉ែបងប្អូនណាបាទហើយខាងនេះបាទពណ៌សនេះបាទក៏នៅមានដែរបាទអញ្ចឹងពុកម៉ែបងប្អូនណាសម្រាប់ពេញចិត្តបាទតាក់តមកបាទយកទៅប្រើប្រាស់តែម្ដងជាមួយនឹងបាទការ៉ាស់សុកហេងផ្ទាល់ពុកម៉ែបងប្អូនអាចមើលបានបាទការ៉ាស់សុកហេងនេះបាទលេខទូរស័ព្ទទាំង3ខ្សែបាទជាមួយនឹងបាទឡើងលក់ឡានបាទមានឯកសារគ្រប់បាទនេះម៉ែបងប្អូនយកទៅប្រើប្រាស់បាទពិតជាមិនខុសទេបាទទិញយកទៅបាទធានាជូនទាំងឯកសារធានាជូនទាំងឡានអត់កាត់តបាទអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានកូនឡាននេះពុកម៉ែបងប្អូនណានេះពណ៌ក្រហមនេះបាទគឺងាយស្រួលជិះខ្លាំងមែនតើបាទចឹងអរគុណដល់ពុកម៉ែបងប្អូនខ្លាំងមែនទែនបាទសម្រាប់ការគ្រប់គ្រងជាមួយនឹងការទស្សនាតាំងពីដើមរហូតដល់ចប់បាទជាមួយនឹងភេទឡានទូថ្លៃតម្លៃទូទូបាទគឺពុកម៉ែបងប្អូនអាចមើលឃើញបានបាទជាមួយឡាននៅក្នុង store បាទអត់មានយកឡានគេមកលក់ទេបាទជាមួយនឹងឡានដែលពុកម៉ែបងប្អូនយកទៅជិះយកទៅប្រើបាទគឺមាននៅក្នុង stock ផ្តផ្តតែម្ដងសម្រាប់ពេញចិត្តបាទគឺឡើងមកមើលបាទជាមួយនឹងគុណភាពបាទគឺនៅអែមបាទចឹងបាទសម្រាប់ពុកម៉ែបងប្អូនបាទសុទ្ធតែទស្សនាលើបាទសង្គមបាទ Facebook អាចធ្វើការចុច like មួយ share មួយបាទសម្រាប់ពុកម៉ែបងប្អូនដែលទស្សនាលើបាទសង្គមបាទ YouTube អាចធ្វើការបាទចុចសញ្ញាជាវឬក៏ Subscribe ណាពុកម៉ែបងប្អូនដើម្បីបានទទួលវីដេអូរបស់ខ្ញុំបាទផុសជារៀងរាល់ថ្ងៃផងដែរបាទអញ្ចឹងបាទពេលនេះបាទខ្ញុំបាទបាទជាមួយនឹងបាទការថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនដែលតាមទស្សនាតាមដើមរហូតដល់ចប់ណាពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការបាទតាក់ទងមកបានលេខទូរស័ព្ទក៏មានបាទ chat ក៏បាន Telegram ក៏បានដែរបាទដែលដាក់ជូនពុកម៉ែបងប្អូននៅខាងក្រោមនៃវីដេអូបាទចឹងបាទគោរពជំរាបលាពុកម៉ែបងប្អូនមិញត្រឹមប៉ុណ្ណេះបាទយើងជួបគ្នានៅវីដេអូខាងក្រោយទៀត។